ឡូវឥឡូវខ្ញុំថាមកយើង ឥ វិញ ឡូវប្រកាន់ដីហ៎ដីទុកចាត់ទៅលេន ខ្ញុំប្រុងថាស្រែខ្ញុំបាច់ធ្វើលបងចាំចាប់ក្បីមក ជិះគេថាតែគេថាមុនថាមុននឹងណែចង់ចូលលបងចង់ចូលអីគេទៅសូមការអនុញ្ញាតពីគេច្បាប់គេចេញបើយើងមិនអនុវត្តយើងចេះលើក សុំ លែង ឲ្យតែគេត្រូវ បើសុំគាត់គាត់ថាយើងអត់ឲ្យក៏អត់ហ៊ានចូលទេទៅចូលក៏រឹង ចេះក្បីអ្នកព្រៃព្រៃទាំងអស់នេះមិនមែនក្បីអ្នកផ្សេងគេដេញទៅក្រោមហី នេះទៅក្រមណានេះដេញទៅស៊ីស្រូវណា ទេខ្លួនថាក្បីដូច បញ្ជ្រីតណាស់ក្រមនេះ ដូចក្បីអ្នកចិញ្ចឹមអីគេដេញទៅដាក់ទន្លេទៅអីណាពួកឈ្មោះ លេទៅខែប្រាំងខែផ្សារឡើង ខែនេះគេដេញទៅបានតែទឹកចាប់ដើមដេញទៅ គេឲ្យគេច្រូតអស់ បាទ ទៅនិយាយស៊ីវិញទៅសល់មកតិចអត់ ជួយថាយើងចាំអត់ធ្វើដំណាំធ្វើអីទៅក៏ដល់ទៅមើលឃើញអស់រលីងអូចាប់ដាំ ណាអូវលងី